ប្រធានាធិបតីអ៊ីរ៉ង់អ៊ីប្រាហ៊ីមរ៉ៃស៊ីនិងរដ្ឋមន្ត្រីការបរទេសត្រូវបានសម្លាប់នៅក្នុងការធ្លាក់ឧទ្ធម្ភាគចក្រនៅលើភ្នំភៀកពីយប់របស់ប្រទេសអ៊ីរ៉ង់មេដឹកនាំរបស់ប្រទេសអ៊ីរ៉ង់លោកខាមីណេបានប្រកាសការកាន់ទុក្ខរយៈពេល5ថ្ងៃបន្ទាប់ពីការស្លាប់របស់ប្រធានាធិបតីប្រទេសនេះI'm not going to get into the details, but we were asked by the Iranian government for assistance. We said that we would be willing to assist. ឧបតវហេតុនេះកើតឡើងនៅម៉ោង 1:30 នាទីរសៀលម៉ោងនៅក្នុងស្រុកកាលពីថ្ងៃអាទិត្យដែលឧទ្ធម្ភាគចក្រនេះបានដឹកប្រធានាធិបតីអ៊ីរ៉ង់រដ្ឋមន្ត្រីការបរទេសហើយនិងអ្នកដំណើរ6នាក់ទៀតបាទអញ្ចឹងគឺមាននៅមន្ត្រីមាននៅអង្គរៈហើយក៏ដូចជាមាននៅសមាជិកបាននាវិកបងប្អូនអញ្ចឹងគឺសរុបទាំងអស់8នាក់បាទបូកផ្សំជាមួយនឹងអ្នកដែលបើកនៅឧទ្ធម្ភាគចក្រនឹងផងដែរអញ្ចឹង8នាក់ហ្នឹងបងប្អូនគឺស្លាប់ទាំងអស់តែម្ដងបាទហើយសាកសពត្រូវបានរកឃើញកាលពីព្រឹកថ្ងៃច័ន្ទបាទគឺព្រឹកថ្ងៃច័ន្ទម្សិលមិញនេះទើបតែរកឃើញទេការធ្លាក់ហ្នឹងគឺធ្លាក់នៅថ្ងៃអាទិត្យបន្ទាប់ពីការស្វែងរកពេញមួយយប់នៅក្នុងស្ថានភាពផ្ទុះភ្លៀងបាទគឺការដែលហោនេះក៏មិនមែនស្រួលដែរបងប្អូនដោយសារតែបាទចោះអាប់ខ្លាំងហើយភ្លៀងធ្លាក់ខ្លាំងទៅទៀតបាទអញ្ចឹងហើយធ្វើឲ្យពួកគេហោពេញមួយយប់បាទរហូតទៅដល់បាទថ្ងៃច័ន្ទពេលព្រឹកទើបហោឃើញពួកគេមេដឹកនាំកម្ពុជាលោកខាមីណេដែលកាន់អំណាចទៅលើគោលនយោបាយការបរទេសហើយនិងកម្មវិធីនុយក្លេអ៊ែររបស់អ៊ីរ៉ង់បានប្រកាសថាអនុប្រធានាធិបតីទី1មហាម៉ាត់មុកបឺនឹងឡើងកាន់តំណែងជាប្រធានាធិបតីបណ្ដោះអាសន្នបាទសម្រាប់ការស្លាប់របស់ប្រធានាធិបតីអ៊ីរ៉ង់នេះហ่าបងប្អូនគឺនឹងត្រូវបានជំនួសដោយអនុប្រធានាធិបតីបណ្ដោះអាសន្នសិនហើយនឹងមានការបោះឆ្នោតសារជាថ្មីទៀតហ่าបងប្អូនដើម្បីជ្រើសរើសនៅប្រធានាធិបតីថ្មីទៀតបាទសម្រាប់បាទរដ្ឋមន្ត្រីការបរទេសដែលត្រូវបានស្លាប់ដែរនឹងបងប្អូនជាមួយគ្នានឹងនៅក្នុងយន្តហោះនឹងបាទនៅក្នុងឧទ្ធម្ភាគចក្រនឹងក៏នឹងត្រូវបានជំនួសដោយអនុបាទរដ្ឋមន្ត្រីការបរទេសផងដែរបាទគឺនឹងមានការឡើងកាន់តំណែងជំនួសបាទដោយសារតែពួកគាត់បានស្លាប់បងប្អូននៅក្នុងឧបតវហេតុមួយនេះលោកខាមីណេបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថា I announce 5 days of public mourning and offer my condolences to the dear people of Iran បាទគឺមានន័យថាខ្ញុំប្រកាសការកាន់ទុក្ខជាសាធារណៈរយៈពេល5ថ្ងៃហើយចូលរួមចែករំលែកទុក្ខរបស់ខ្ញុំទៅកាន់ប្រជាជនអ៊ីរ៉ង់ជាទីគោរពបាទនេះគឺជាបាទសម្ដីរបស់មេដឹកនាំកម្ពុជាបាទគឺគាត់មានអំណាចខ្លាំងណាស់បងប្អូននៅក្នុងប្រទេសអ៊ីរ៉ង់ការធ្លាក់ឧទ្ធម្ភាគចក្រឬក៏បាក់កតុមួយនឹងបងប្អូននេះគឺកើតឡើងចំពេលដែលមានការខ្វែងគំនិតគ្នាកាន់តែខ្លាំងឡើងនៅក្នុងប្រទេសអ៊ីរ៉ង់ជុំវិញទៅនឹងវិបត្តិនយោបាយសង្គមហើយនិងសេដ្ឋកិច្ចមេដឹកនាំរបស់ប្រទេសអ៊ីរ៉ង់កំពុងប្រឈមទៅនឹងសម្ពាធអន្តរជាតិតាក់ទងទៅនឹងកម្មវិធីនុយក្លេអ៊ែរហើយនឹងការពង្រឹងសម្ព័ន្ធភាពយោធាជាមួយនឹងរុស្ស៊ីក្នុងអំឡុងពេលដែលមានសង្គ្រាមជាមួយនឹងអ៊ុយក្រែនបាទអញ្ចឹងគឺបាទការដែលធ្លាក់នេះហ่าបងប្អូនគឺកើតឡើងនៅពេលដែលប្រទេសនេះបាទអ៊ីរ៉ង់នឹងគឺកំពុងតែមានបញ្ហាជាមួយនឹងប្រទេសជាច្រើនណាបងប្អូនចាប់តាំងពីក្រុមហាម៉ាស់បាទដែលជាសម្ព័ន្ធនិមិត្តរបស់អ៊ីរ៉ង់បានវាយប្រហារអ៊ីស្រាអែលកាលពីថ្ងៃទី7ខែតុលាដោយបង្កឲ្យមានការវាយលុករបស់អ៊ីស្រាអែលទៅលើតំបន់ហ្គាហ្សាការបះបោរដែលពាក់ព័ន្ធទៅនឹងក្រុមសម្ព័ន្ធនិមិត្តអ៊ីរ៉ង់បានផ្ទុះឡើងពីពេញបច្ចឹមបូព៌ាបាទសង្គ្រាមស្រមោលឬក៏ស្គាល់ថាជា Shadow War បងប្អូនដែលអស់បន្លាយរវាងបាទអ៊ីរ៉ង់ហើយនិងអ៊ីស្រាអែលនេះបានផ្ទុះឡើងជាចំនួនកាលពីខែមុនអញ្ចឹងការខែមុនហ្នឹងបងប្អូនគឺមានចំនួននេះបាទគឺការវាយគ្នានេះលក្ខណៈបើកចំហតែម្ដង
ដែលវាយប្រហារដោយប្រើប្រាស់នៅយន្តហោះគ្មានមនុស្សបើកដ្រូនហើយនិងមីស៊ីលអ៊ីរ៉ង់ក៏នៅពីក្រោយខ្នងរបស់ពួកហាម៉ាស់នៅហ្គាហ្សាបាទ Hezbollah នៅឯលីបង់ហើយនិង Houthi នៅយេម៉ែនផងដែរបងប្អូនអញ្ចឹងនិយាយទៅគឺអ៊ីរ៉ង់នេះចាំជួយពីក្រោយខ្នងរបស់បាទក្រុមសកម្មប្រយុទ្ធជាច្រើនណាបងប្អូនមន្ត្រីអ៊ីស្រាអែលម្នាក់សូមមិនបញ្ចេញឈ្មោះបានប្រាប់ថាអ៊ីស្រាអែលមិនពាក់ព័ន្ធទៅនឹងការធ្លាក់ឧទ្ធម្ភាគចក្រនេះនោះទេរដ្ឋមន្ត្រីការបរទេសអាមេរិកលោកលយអូស្ទិនបាននិយាយថាលោកមិនដឹងអំពីមូលហេតុនៃការធ្លាក់ឧទ្ធម្ភាគចក្រនេះទេដោយលោកបានបន្ថែមថាអាមេរិកមិនពាក់ព័ន្ធទៅនឹងរឿងមួយនេះទេបាទអញ្ចឹងគឺខាងអ៊ីស្រាអែលហើយនិងខាងអាមេរិកបងប្អូនគឺបាននិយាយហើយថាការធ្លាក់នៅឧទ្ធម្ភាគចក្របាទការធ្លាក់នៅកន្ទុំមួយនេះគឺអត់មានជាប់ពាក់ព័ន្ធជាមួយនឹងពួកគេនោះទេបាទគឺពួកគេអត់មានប្រើវិធីសាស្ត្រណាដើម្បីបាទកម្ចាត់នៅបាទប្រធានាធិបតីរបស់អ៊ីរ៉ង់នឹងនោះទេនៅក្រោមរដ្ឋធម្មនុញ្ញរបស់សាធារណរដ្ឋអ៊ីស្លាមឬស្គាល់ថាជា Islamic Republic Constitution ការបោះឆ្នោតប្រធានាធិបតីថ្មីនឹងគឺត្រូវតែធ្វើឡើងនៅក្នុងរយៈពេល50ថ្ងៃបាទសម្រាប់ប្រព័ន្ធផ្សព្វផ្សាយរដ្ឋបងប្អូនគឺបានបញ្ជាក់គឺបាននិយាយហើយថាគឺនៅថ្ងៃទី28ខែមិថុនាបាទគឺថ្ងៃទី28ខែក្រោយនេះនឹងមានការបោះឆ្នោតជ្រើសរើសនៅប្រធានាធិបតីអ៊ីរ៉ង់ថ្មីអ្នកនាំពាក្យក្រសួងការបរទេសអាមេរិកលោក Matthew Miller បាននិយាយថា As Iran selects a new president, we reaffirm our support for the Iranian people and their struggle for human rights and fundamental freedoms. ដែលមានន័យថានៅពេលដែលអ៊ីរ៉ង់ជ្រើសរើសនៅប្រធានាធិបតីថ្មីយើងបញ្ជាក់ឡើងវិញនូវការគាំទ្ររបស់យើងចំពោះប្រជាជនអ៊ីរ៉ង់ហើយនិងការតស៊ូរបស់ពួកគេដើម្បីសិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋានI'm not going to get into the details, but we were asked by the Iranian government for assistance. We said that we would be willing to assist. It's something that we would do with respect to any government in this situation. បាទប្រព័ន្ធផ្សព្វផ្សាយរដ្ឋបានរាយការណ៍ថារូបភាពពីទីតាំងកើតហេតុបានបង្ហាញអំពីឧទ្ធម្ភាគចក្រ Bell 212បាទគឺជាឈ្មោះរបស់ឧទ្ធម្ភាគចក្រដែលប្រធានាធិបតីអ៊ីរ៉ង់នឹងបានជិះបងប្អូនដែលផលិតឡើងដោយសហរដ្ឋអាមេរិកបានធ្លាក់នៅលើកំពូលភ្នំទោះបីជាមិនមានការប្រកាសជាផ្លូវការណាមួយអំពីមូលហេតុនៃការធ្លាក់នេះក៏ដោយបាទក៏ប៉ុន្តែមាននៅអ្នកសារព័ត៌មានមួយចំនួនណាបងប្អូនបាននិយាយថាការធ្លាក់នេះគឺដោយសារតែអាកាសធាតុមិនល្អដោយសារតែការចុះអាប់ហើយនឹងការភ្លៀងធ្លាក់ខ្លាំងហ្នឹងបងប្អូនដែលធ្វើឲ្យ pilot បាទដែលធ្វើឲ្យអ្នកបើកយន្តហោះបាទឬក៏អ្នកបើកនៅឧទ្ធម្ភាគចក្រមួយនេះហាគឺបាទត្រូវតែបង្ខំចិត្តបាទចុះចតឲ្យបង្ខំបាទគឺខ្លាំងតែម្ដងបងប្អូនដែលស្គាល់ថាជា hard landing បាទគឺការបាទដែលចុះចតហ្នឹងមិនមែនមួយមួយដូចជារដងយើងឃើញហ្នឹងគឺជា soft landing បាទគឺចុះចតឲ្យសុវត្ថិភាពក៏ប៉ុន្តែបាទនៅក្នុងករណីនៅក្នុងឧបទ្វៈហេតុមួយនេះវិញគឺបាទ pilot ហ្នឹងគឺគាត់បានចុះចតហ្នឹងខ្លាំងបងប្អូនគឺប៉ះទៅនឹងផ្ទៃភ្នំហ្នឹងហ៎បាទគឺធ្វើឲ្យខ្ទេចតែម្ដងបងប្អូនដែលសម្លាប់មនុស្សនៅក្នុងហ្នឹងចំនួនទាំងអស់គឺ8នាក់អ៊ីរ៉ង់គឺជាអ្នកទិញឧទ្ធម្ភាគចក្រ Bell ដ៏ច្រើនមុនពេលបដិវត្តអ៊ីស្លាមឆ្នាំ1979បាទហើយនឹងតនកម្មជាច្រើនទស្សវត្សបានធ្វើឲ្យអ៊ីរ៉ង់ពិបាកនៅក្នុងការស្វែងរកនៅគ្រឿងបន្លាស់ហើយនឹងធ្វើឲ្យប្រសើរឡើងនៅយន្តហោះរបស់ខ្លួនបាទអញ្ចឹងគឺនៅពេលដែលមានបញ្ហាបាទគ្រឿងបន្លាស់អីតាក់ទងទៅនឹងបាទធម្មភាគចក្រហ្នឹងបងប្អូនគឺពិបាកនៅក្នុងការស្វែងរកណាស់ដើម្បីជួសជុលឬក៏ដើម្បីអាប់ក្រេតជាដើមហ្នឹងក៏ពិបាកផងដែរបងប្អូននេះគឺដោយសារតែការដាក់ទណ្ឌកម្មពីសហរដ្ឋអាមេរិកទៅលើប្រទេសអ៊ីរ៉ង់នេះឯងឧទ្ធម្ភាគចក្របានធ្លាក់នៅតំបន់វ៉ាសីហ្គិនភាគខាងជើងនៃទីក្រុងថាប្រីសនៅពេលដែលរ៉ៃស៊ីត្រឡប់ពីដំណើរទស្សនកិច្ចផ្លូវការទៅកាន់ព្រំដែនជាមួយនឹងប្រទេសអាសឺបៃចង់
ភាគពាយ័ព្យនៃប្រទេសអ៊ីរ៉ង់ដើម្បីសម្ពោធទំនប់ទឹក Cheese Quality ដែលជាគម្រោងរួមគ្នាមួយអញ្ចឹងបន្ទាប់ពីសម្ពោធនៅទំនប់ទឹកថ្មីដែលជាគម្រោងរួមគ្នាហ្នឹងបងប្អូនបាទគាត់ក៏បានចាក់ចេញដោយជីនៅឧទ្ធម្ភាគចៈហ្នឹងបាទរយៈចម្ងាយ58គីឡូម៉ែត្រក៏បានជួបនៅរឿងមួយនេះបាទគឺធ្លាក់នៅលើភ្នំតែម្ដងចាប់តាំងពីការចូលកាន់តំណែងលោករ៉ៃស៊ីដែលមានអាយុ63ឆ្នាំបានបញ្ជាឲ្យរឹតបន្តឹងច្បាប់សិលធម៌គ្រប់គ្រងការបង្ក្រាបដោយហិង្សានៃបាតកម្មប្រឆាំងទៅនឹងរដ្ឋាភិបាលហើយនឹងបានជំរុញយ៉ាងខ្លាំងនៅក្នុងកិច្ចចរចានុយក្លេអ៊ែរជាមួយនឹងមហាអំណាចពិភពលោកគឺគាត់ឡើងកាន់តំណែងបងប្អូនចាប់តាំងពីឆ្នាំ2021មកម្លេះបាទគឺគាត់ឈ្នះឆ្នោតខ្លាយទៅជាប្រធានាធិបតីនៅក្នុងឆ្នាំ2021នៅក្នុងប្រព័ន្ធនយោបាយ2របស់អ៊ីរ៉ង់ដែលបំបែករវាងការបង្កើតស្មៀននិងរដ្ឋាភិបាលកាលឯងដែលនិយាយថាបង្កើតស្មៀននេះបងប្អូនគឺមានន័យថាមេសាសនាក៏មានសិទ្ធិអំណាចនៅក្នុងការគ្រប់គ្រងប្រទេសផងដែរបាទគឺជាអ្នកណែនាំអាយុ85ឆ្នាំរបស់រ៉ៃស៊ីគឺលោកអាលីខាមីណេបាទគាត់នេះគឺជាមេដឹកនាំកំពូលចាប់តាំងពីឆ្នាំ1989មកម្លេះដែលបានកាន់អំណាចធ្វើការសម្រេចចិត្តទៅលើគោលនយោបាយសំខាន់សំខាន់ទាំងអស់របស់ប្រទេសអ៊ីរ៉ង់បាទអញ្ចឹងគឺគាត់នេះបងនិយាយទៅបងប្អូនដែលមានអាយុ85ឆ្នាំនៅពេលនេះគឺលោកខាមីណេនេះគាត់មានសិទ្ធិអំណាចជាងប្រធានាធិបតីរបស់ប្រទេសអ៊ីរ៉ង់នេះទៅទៀតដែលទើបតែបានបាត់បង់ជីវិតនេះបងប្អូន It looks like an accident. There was very bad foggy weather in northwest Iran where the copter crashed. ប្រទេសជាច្រើនបានចូលរួមចែករំលែកទុកក្រោយការស្លាប់របស់ប្រធានាធិបតីម្នាក់នេះរួមមានអាមេរិកស៊ីរីអេស៊ីបអារ៉ាប់រួមហ្គាតាហ្សកដានីអ៊ីរ៉ាក់ប៉ាគីស្ថានរុស្ស៊ីហើយនិងប្រទេសចិនផងដែរគឺប្រទេសជាច្រើនបានបាផ្ញើនៅសារបាផ្ញើនៅបាយាយទៅគឺការចូលរួមចែករំលែកទុកបងប្អូនទៅដល់ការស្លាប់របស់ប្រធានាធិបតីដែលនឹកស្មានមិនដល់នោះទេគឺត្រឹមតែមកប្រព្រឹត្តភ្នែកគឺធ្វើឲ្យប្រធានាធិបតីមួយនេះបានបាត់បង់ជីវិតបាទគឺស្លាប់នៅក្នុងការធ្លាក់នៅឧទ្ធម្ភាគចៈកាលពីថ្ងៃអាទិត្យហើយទើបតែថ្ងៃម្សិលមិញពេលផឹកបាទគឺទើបតែរកឃើញនៅចំនួនសាកសពទាំងអស់គឺ8នាក់បាទគឺនៅក្នុងយន្តហោះនឹង8នាក់ហ្នឹងគឺអត់មានពីណាគេម្នាក់រស់រានមានជីវិតនោះទេគឺស្លាប់ទាំងអស់តែម្ដងហើយនៅខែក្រោយនេះគឺនៅថ្ងៃទី28ខែ6គឺនឹងមានការជ្រើសរើសបាននៅប្រធានាធិបតីថ្មីដោយការបោះឆ្នោតនៅពេលនេះគឺអនុប្រធានាធិបតីឡើងកាន់តំណែងបន្តអសនសិនណាបងប្អូនរហូតដល់រកឃើញនៅប្រធានាធិបតីថ្មីហើយខាងអាមេរិកនិងអ៊ីស្រាអែលបាននិយាយថាខ្លួនអត់បានជាប់ពាក់ព័ន្ធទៅនឹងរឿងមួយនេះនោះទេការដែលធ្លាក់នៅឧទ្ធម្ភាគចៈឬក៏កតុមួយនេះគឺដោយសារតែអាកាសធាតុមិនល្អអាកាសធាតុមិនអំណោយផលបងប្អូនគឺធ្វើឲ្យមានការចោះអាប់និងការធ្លាក់ភ្លៀងនឹងគឺខ្លាំងដែលធ្វើឲ្យពីលុតបាទបង្ខំចិត្តចោះចតនៅពេលដែលចោះចតនឹងគឺបានបាត់បង់នៅការគ្រប់គ្រងឧទ្ធម្ភាគចៈមួយនេះក៏បានបុកទៅនឹងកំពូលភ្នំបាទហើយក៏មានការប្រកាសផងដែរថាការកាន់ទុកជាសាធារណៈបាទគឺនឹងធ្វើឡើងក្នុងរយៈពេល5ថ្ងៃបងប្អូនគឺបាទនៅក្នុងទូទាំងប្រទេសអ៊ីរ៉ង់តែម្ដងរឿងមួយនេះគឺផ្អើលបាទគឺផ្អើលមិនមែនត្រឹមតែនៅក្នុងប្រទេសអ៊ីរ៉ង់ទេគឺទូទាំងពិភពលោកហើយនៅពេលនេះបាទអញ្ចឹងរឿងថ្ងៃនេះគឺមានប៉ុណ្ណឹងហើយបងប្អូនបាទអញ្ចឹងយើងចាំជួបគ្នានៅវីដេអូក្រោយទៀត